យើងប្រៀប transistor ដូចជាកុងតាក់ដល់ពេលយើងស្គាល់កុងតាក់ជើងរបស់កុងតាក់វាតំណាងឲ្យអសរមិនចឹងប៉ុន្តែខ្ញុំអត់និយាយពីរឿងតំណាងឲ្យអសរទេខ្ញុំមកនិយាយពីរឿងជើងបញ្ជាកុងតាក់វិញណាអូនឯងអូនឯងតន់អត់បាទគឺធម្មតាកុងតាក់វាមានជើង12មិនចឹងបាទតែខ្ញុំសួរថាកុងតាក់មានជើង2ហ្នឹងវាធ្វើសកម្មភាពខ្លួនឯងកើតអត់តែយើងចុចអត់កើតទេតែយើងចុចយើងចុចហ្នឹងគឺយើងមួយទៀតឯងគឺជើងមួយទៀតគឺជើងទី3ហ្នឹងឯងបាទដល់ពេលអញ្ចឹងស្មើនឹងកុងតាក់មានជើង3មិនចឹងប៉ុន្តែ transistor វាធ្វើជើង3មកស្រាច់បាទហើយមាន2ប្រភេទទៀតប្រភេទ1គឺយកភ្លើងបុកទៅបញ្ជាប្រភេទមួយទៀតគឺយកភ្លើងដកទៅបញ្ជាណាតាមការពិតកុងតាក់យើងក៏មាន2ប្រភេទដែរណាកុងតាក់បិទបើកនេះមិនមែនមានតែមួយប្រភេទទេបោស្រីទៅបិទគឺមួយប្រភេទបើប្រុសទៅបិទគឺមួយប្រភេទម្ល៉េះហើយមាន2ប្រភេទដូចគ្នាប្រភេទស្រីមួយប្រភេទប្រុសមួយ transistor ក៏ដូចគ្នាដែរមាន2ប្រភេទមាន2ភេទក៏ដូចគ្នាភេទស្រីមួយភេទប្រុសមួយភេទស្រីគឺបោកមិនចឹងភេទប្រុសគឺដកមិនចឹងណាខ្លួនឯងមើលរូបនេះឲ្យចេញរូបនេះពេលយើងវាស់ណាបាទហើយមើលរូបនេះឲ្យចេញរូបនេះពេលយើងវាស់រូបនេះរូបនេះខ្លួនឯងមើលវាខុសគ្នាកន្លែងណាត្រង់សញ្ញាបាទខុសត្រង់ព្រួយព្រួយចេញគឺបោកព្រួយចូលគឺដកព្រួយចូលគឺដកអាបោកហើយដកហ្នឹងគឺនៅកន្លែងជើងបញ្ជាណាជើង B នេះណាជើង B ជាអ្នកបញ្ជាឲ្យកងតាក់នឹងដើរនៅកន្លែងនេះហ្នឹងណាវាអ្នកទាញឲ្យកងតាក់នេះប៉ះគ្នាបាទអាមួយយកភ្លើងបោកទៅទាញឲ្យប៉ះគ្នាអាមួយទៀតយកភ្លើងដកទៅប៉ះបាទម្ល៉េះហើយខ្ញុំជប់និយាយពីរឿងជើងសងខាងនេះហ៎ជើងសងខាងនេះវាជាប្រភេទអីជារឿងរបស់វាខ្ញុំបានយល់ទេបងអូនឯងយកមកគិតអូនឯងនឹងឈឺក្បាលហើយអូនឯងអត់ចេះទេម្ល៉េះយើងជប់និយាយពីរឿងជើងសងខាងយើងមកនិយាយពីរឿងជើងកដាលជើងបញ្ជាឲ្យកុងតាក់នឹងដំណើរការមួយគឺបោកមួយគឺដកណាបាទតែដល់ពេលយើងវាស់ប្រភេទបោកយើងវាស់ទៅវាស់ដោយឌីយ៉ូននេះដល់ប្រភេទដកពេលយើងវាស់ដោយឌីយ៉ូននេះឌីយ៉ូតនេះវាតខុសគ្នាហ៎មូលហេតុដែលវាកើតជើងទី3ហ្នឹងក៏ដោយសារឲ្យយកដំណរបោកមកជល់គ្នាបដោះជើងមួយមិនចឹងវាជា B ហើយវាជាប្រភេទបោកមិនចឹងម្ល៉េះបានយកភ្លើងបោកមកបជាវានោះបាទអានេះដូចគ្នាដែរដំណោដកចូលគ្នាកាត់ជើងមួយជើង B តែវាជា N គឺយកដកនឹងឯងគឺហេតុផលរបស់គេគឺគ្រប់ក្រន់បាទតែដល់ពេលឯងធ្លាប់ឃើញតែនិមិត្តសញ្ញានេះបាទពេលឯងឃើញព្រួយចាញ់គឺរូបនេះដល់ពេលព្រួយចូលគឺរូបនេះនឹងគឺលក្ខណ្ឌរបស់វាមានប៉ុណ្្នឹងឆ្ងល់ហើយអត់ឆ្ងល់ទេណាបាទពេលខ្ញុំនិយាយពីរឿងជើងកដាលប្រភេទ P នៅនឹងប្រភេទ N ប៉ុណ្ណាប្រភេទបោកឬប្រភេទដកក៏បានដែរចង់យកកន្លែងណាចាំស្រួលយកកន្លែងហ្នឹងក៏បានដែរនឹងគឺ transistor គឺកុងតាក់នឹងឯងកុងតាក់មាន2បែបយកភ្លើងបោកបញ្ជាបែបនឹងយកភ្លើងដកបញ្ជាបាទភ្លើងបោកនឹងគឺចង់បានមកពីណាក៏បានដែរណាចង់បានទីកន្លែងភ្លើងចូលកុងតាក់នឹងឲ្យម្លេះយកទៅបញ្ជាក៏បានដែរណាឬយកភ្លើងពីប្រភពផ្សេងមកបញ្ជាក៏បានដែរបាទត្រង់តែជើងបជានឹងវាមានកំណត់បល
មានកំណត់វល់ទៀតមកវល់15វល់ទៅប៉ុណ្ណឹងលើសពីនឹងពជាអត់ដែរដល់ពេលអាកន្លែងកុងតាក់កន្លែងកុងតាក់គឺកន្លែងភ្លើងចូលតែចាញ់មិនចឹងកន្លែងកុងតាក់ភ្លើងចូលក៏បានម៉ាស់ចូលក៏បានស្អីចូលក៏បានដែរព្រោះវាគាត់ជាមុខដំណរកុងតាក់ឯងវាដូចជាខ្សែភ្លើងមួយសម្រាប់ឲ្យតប៉ះគ្នាទៅប៉ុណ្ណឹងម្លោះស្អីមកក៏បានដែរយកម៉ាស់តចូលខ្សែភ្លើងក៏បានហើយចូលហើយវាចាញ់មិនចឹងឬយកភ្លើងចូលក៏បានអាកន្លែងអាកន្លែងកុងតាក់នេះណាណាណាអូនអត់ដៃត្រយល់នេះអាកន្លែងកុងតាក់នេះណាចង់ភ្លើងបោកចូលក៏បានចង់ម៉ាស់ចូលក៏បានចង់ស្អីចូលក៏បានដែរពីព្រោះវាគាត់ជាមុខដំណរកុងតាក់មួយសម្រាប់តប៉ះគ្នាទៅប៉ុណ្្នឹងឯងប៉ុន្តែអ្វីដែលធ្វើឲ្យវាប៉ះគ្នានោះគឺនៅកន្លែងនេះណាគឺនៅកន្លែងនេះវិញឯងអាកន្លែងអានេះក៏ដូចគ្នាដែរចង់យកភ្លើងចូលក៏បានដែរចង់យកម៉ាស់ចូលក៏បានបានដូចគ្នាទាំងពីរតែវាខុសគ្នាត្រង់ត្រង់ទាញឲ្យប៉ះគ្នាបាទត្រង់ទីត្រង់ទាញឲ្យប៉ះគ្នាគឺកន្លែងនេះគឺសំខាន់ជាងគេបំផុតហើយវាមាន2ប្រភេទណាកន្លែងហ្នឹងមើលរូបនឹងយល់ហើយណាបាទអសតាងក៏ដឹងហើយប្រភេទរបស់កងតាក់មាន2មួយបោកយកទៅបជាមួយដកយកទៅបជាចំណែកឯមុខដំណរកងតាក់ចង់អ្វីចូលក៏បានដែរបាទអាហ្នឹងខ្លួនឯងទឹកស្ដីហ្នឹងខ្លួនឯងទៅចាំបាទឥឡូវខ្លួនឯងវិធីប្រើកងតាក់ខ្លួនឯងសរសេរកងតាក់មាន2ប្រភេទវាមាន2ប្រភេទម្ល៉េះយើងត្រូវមានវិធីប្រើវាហើយណាខ្លួនដាក់វិធីប្រើកងតាក់ឬវិធីប្រើត្រង់ស្ទើក៏បានដែរតាមតែខ្លួនឯងស្រួលស្រួលយល់ស្រួលស្ដាប់វិធីប្រើត្រង់ស្ទើក៏បានវិធីប្រើកងតាក់ក៏បានមូលហេតុអីបានវាមានវិធីប្រើពីព្រោះវាមាន2បែបបាទបើវាមានតែមួយបែបមិនបាច់ចាំប្រាប់វិធីប្រើក៏បានដែរអញ្ចឹងឡើយបានបានគេឲ្យមានវិធីប្រើត្រង់ស្ទើប្រភេទ P ដាក់តង់ទៅប្រភេទ P នេះគឺខ្ញុំសម្ដៅនៅជើងកដាលហ្នឹងណាបាទជើងបជាហ្នឹងតង់ត្រង់ស្ទើប្រភេទ P ឬបោកដាក់ចឹងតិចទៅគេច្រើនយកភ្លើងចូលជើង C គេច្រើនយកភ្លើងចូលជើង Cគេច្រើនយកភ្លើងចូលជើងស៊ីណារងចាំភ្លើងមកវិជាជើងប៊ីរងចាំភ្លើងមកវិជាជើងប៊ីរងចាំភ្លើងមកវិជាជើងប៊ីអាកន្លែងភ្លើងមកវិជាជើងប៊ីហ្នឹងមិនដែរដាក់វងបញ្ចុះបន្តិចទៅដាក់វងកញ្ចក់ភ្លើង 20.6 ភ្លើង 20.6 ដល់ 4.7 តែវងបាទគឺភ្លើងមកបជាជើង B គឺចន្លោះហ្នឹងបាទអូនឯងចង់យកប្រប៉ុណ្ណាក៏បានឲ្យទៅចន្លោះហ្នឹងទៀបពីហ្នឹងក៏អត់បានពោះពីនឹងក៏អត់ដើរដែរបាទចន្លោះនឹងជើង B របស់វាណាបាទចំណែកមុខដំណរកងតាក់វិញចង់ភ្លើងប្រមាណវាមិនសំខាន់ទេវាគ្រាន់ជាដំណរកងតាក់មិនចឹងបាទឡោះឲ្យអាចទៅយល់កន្លែងហ្នឹងបាទកងតើប្រភេទ P គេច្រើនយកភ្លើងចូលជើង C រងចាំភ្លើងមកបជាជើង B បាទបានធ្វើឲ្យជើង C ទៅប៉ះនឹងជើង Eបានធ្វើឲ្យជើង C ទៅប៉ះនឹងជើង E
ឬជើងអ៊ីមកប៉ះនឹងជើងស៊ីបាទអានឹងអានឹងគឺត្រង់ទៅប្រភេទនឹងប្រភេទបោកនឹងវិធីប្រើគេប្រើអញ្ចឹងអត់ដូចអត់ដូចមុខដំណរកំតាក់យើងខាងក្រៅនេះណាមុខដំណរកំតាក់យើងក្រៅនេះវាជារបស់ដែលយើងមើលឃើញមិនអញ្ចឹងយើងចង់ចូលជើងណាក៏បានដែរពីព្រោះវាអត់បានប្រាប់ថាអានេះជើងស៊ីជើងអ៊ីឯងផងនោះតែត្រង់ស្ទើវាប្រាប់វាប្រាប់យើងដល់ពេលប្រាប់យើងវិធីប្រើគេត្រូវយកភ្លើងចូលជើងអីមុនបើយើងយកចូលជើងផ្សេងវាអត់ល្អនិយាយចំវាអត់ល្អបាទអាហ្នឹងខ្លួនឯងពេលខ្លួនឯងប្រើគេប្រើអញ្ចឹងហើយដល់ពេលយើងជួសជុលក៏ត្រូវយល់ទៅតាមគេប្រើអញ្ចឹងដែរបាទកុំឲ្យឆ្គងពីគេពេលយើងជួសជុលឬពេលយើងដេញសេម៉ាក៏ឲ្យយល់ស្របទៅតាមវិធីប្រើហ្នឹងដែរពីព្រោះយើងដឹងវិធីប្រើហាក់ដូចថាដឹងល្បិចកលរបស់គេហ្នឹងឯងបាទបើយើងអត់ដឹងអានឹងបានដឹងថាអត់ដឹងល្បិចកលគេប្រើមិនអត់ដឹងដល់ពេលយើងនឹងដេញសេម៉ាក៏វាចាប់យើងដែរដល់អានឹងប្រភេទទីដាក់ទៀតទៅត្រង់ទៅប្រភេទ N ត្រង់ទៅប្រភេទ N គេច្រើនយកភ្លើងគេច្រើនយកភ្លើងចូលជើង E គេច្រើនយកភ្លើងចូលជើង E រងចាំម៉ាស់មកវិជាជើង B រងចាំម៉ាស់មកវិជាជើង B បានធ្វើឲ្យជើង E ទៅប៉ះនឹងជើង Cបានធ្វើឲ្យជើង E ទៅប៉ះនឹងជើង C ឬជើង C ទៅប៉ះនឹងជើង E អូខេវាផ្ទុយគ្នាអញ្ចឹងបាទប្រភេទបោកគេច្រើនយកភ្លើងចូលជើងអីមុនដល់ពេលប្រភេទដកគេច្រើនយកភ្លើងចូលជើងអីមុនបាទអានឹងគឺវិធីប្រើរបស់គេហ្នឹងហើយវិធីប្រើឯដែលយកដែលមានប្រយោជន៍សម្រាប់យើងនៅពេលដែលយើងជួសជុលនៅពេលយើងដេញសេម៉ាបាទភ្លើងមែនបងដូចគ្នាអញ្ចឹងម៉ាស់ពី 0.6 លោដល់4.7 ដូចគ្នាមិនមែនភ្លើងទេណាម៉ាស់បាទម៉ាស់ហើយណាពី 0.6 រហូតដល់ 4.7 ម៉ាស់ក៏បានភ្លើងដកក៏បានដែរកន្លែងនេះបាទមិនដែរកន្លែងនេះយល់ដែរវិធីប្រើនឹងអត់តន់យល់មិនតែដឹងថាជាយោជើងអញ្ចឹងប៉ុន្តែទ្រឹស្ដីប៉ុន្តែអត់តន់ដឹងថាលោកក្នុងសេនាហ្នឹងគេប្រើយ៉ាងម៉េចអត់តន់ឃើញអត់តន់អូបាទអានេះចាំយើងដេញសេម៉ាចាំយើងយល់បាទបាទនិយាយចាំទៅនេះភ្លើងគេយកចូលជើងនេះបាទអញ្ចឹងអានេះដូចមុខដំណរកងតាក់អញ្ចឹងភ្លើងចូលនេះមិនអញ្ចឹងចូលហើយវាមកឈប់តែនឹងអញ្ចឹងវាអត់ទៅណាទៀតទេមូលហេតុអីដែលភ្លើងចូលជើងនេះហើយវាអត់ទៅណាអូនឯងដឹងនេះដោយសារវាជំហរអត់តាមបាក់អូនឯងមើលនេះភ្លើងបុកមកចូលពោដកមិនអញ្ចឹងវាទៅណាអត់រួចទេពីព្រោះវាជាភ្លើងបុកចូលពោដកវាអត់ឲ្យចូលទេមិនអញ្ចឹងហាក់ដូចទៅមកវាបាត់អញ្ចឹងឃើញណាមូលហេតុគេប្រើគេប្រើអញ្ចឹងបើ
បើបាននេះវិញគេច្រើនយកភ្លើងចូលចូលជើងនេះវិញចូលជើងហើយអានេះជើងចេញនេះជើងចេញដល់ពេលអញ្ចឹងគេរងចាំអីរងចាំភ្លើងមកវិជាជើង B មិនអញ្ចឹងឧទាហរណ៍កន្លែងនេះភ្លើងប្រហែលដល់ពេលអញ្ចឹងឆ្លងកាត់រេស្តង់មួយមកវិជាជើង B មកវាដំណើរការវាដំណើរការវិច័យអានេះយកភ្លើងបោកចូលអញ្ចឹងចូលជើងអើតែតតភ្ជាប់នឹងមកបានយកដំណើរការភ្លើងវាចូលជើងដល់ពេលអានេះភ្លើងចូលជើងអានេះបញ្ចេញអានេះបញ្ចេញចូលជើងកុំតាក់មកបិទនឹងវិធីប្រើប៉ុណ្ណឹងបានហើយពីច្រើនពេកតែទៅអត់រួចប៉ុណ្ណឹងទៅអានមើលសិនប៉ុណ្ណឹងក៏សំខាន់ដែរណា